ភាគនេះយើងចង់ដឹងថាគឹមដាននឹងធំជាមួយជេខ្ចុងអត់ឬមួយក៏ដើរចេញពេលដែលជេខ្ចុងគេដើរចេញពីគឹមដាននឹងគេមកពិនិត្យរបួសផុសគេតែថាជើងផុសជេខ្ចុងនឹងវាត្រូវខ្លាំងតិចមែនហើយវាឈោឈាមទៀតប៉ុន្តែការព្យាបាលគឺរៀងល្អទេមានន័យថាឆាប់ជានឹងណាហើយសល់ស្នាមតាន់តិចតួហើយបើចំពោះស្មាវិញគ្រូប៉ែនគ្រាន់និយាយថាខ្លាំងហើយរហតែថាវះកាត់ហ្នឹងជេខ្ចុងគេបដិសេធភ្លាមថាអត់កើតទេបើសិនជាវះកាត់មែនគេនឹងមិនអាចបដាលបានយូរទេមកនិយាយអញ្ចឹងប៉ុន្តែស្មាឈឺចង់ងាប់ហើយគ្រូក៏បាននិយាយឡើងមកថាអាហ្នឹងមិនរឿងដែរឯងត្រូវសម្រេចចិត្តដល់ខ្លួនឯងទេប៉ែជាអ្នកនិយាយត្រូវវះឬមួយក៏អត់ស្រាប់តែពេលគ្រូពងនិយាយហ្នឹងអាជូមីននោះគេមកនឹងដែរអាលោកឆយនោះគេសួរសត្វចិញ្ចឹមមកគេថាមិនអីទេមែនណែក៏ឆ្លើយភ្លាមថាខ្ញុំមិនអីទេប្រសើរជាងមុនហើយខ្ញុំជឿណាស់100%បើខ្ញុំប្រយុទ្ធមកទឹកទៀតនឹងខ្ញុំជាអ្នកឈ្នះហើយលោកឆយនោះក៏គេនិយាយឡើងមកប្រាប់ថាមិនអីទេហើយប្រយុទ្ធប៉ុណ្ណឹងគឺល្អហើយតែប៉ុណ្ណឹងគេដឹងតែគ្រប់គ្នានឹងថាហើយល្អប៉ុណ្ណាហើយតម្លៃខ្លួនហើយប្រកាសជាឡើងខ្ពស់ជាមិនខានទេទាំងអស់នោះវាក៏ឆ្លើយវិញថាវាដឹងតើថាប្រកាសជាអញ្ចឹងគេខាងនោះនាំគ្នាអបអរសាទរដល់ថ្នាក់លោកគ្រូគាត់និយាយថាមិនបានវាមកចិត្តខែនឹងអញ្ចឹងនិយាយតែរឿងខ្លួនឯងអត់អស់ចិត្តទេមកឌៀមដាមខាងជេខ្ចុងនេះតទៀតគេប្រាប់ឲ្យអូនទាំងអស់ថាខ្លះវាបាត់បង់អីមួយយ៉ាងនៅការប្រកួតហ្នឹងតែយើងអត់មានខាតបង់អីទេមានតែល្អឡើងអូនទាំងអស់នេះក៏វានិយាយឡើងមកដែរថាវាដឹងដែរហើយតែប៉ុណ្្នឹងវាដឹងអីថាជេខ្ចុងហ្នឹងវាមិនអស់ចាអីទេគាត់ទៅជើងឯងបដោះអសនផងហ្នឹងហើយលើក្រោយក៏មើលមុខអញទៀតនិយាយឌៀមដាមតែឲ្យជេខ្ចុងអញ្ចឹងនោះមិនខឹងក្តៅលកជាអីប៉ុណ្្នឹងឯងអត់ខ្លាចជេខ្ចុងឯងនឹងនិយាយបន្ថែមទៀតថាម៉េចគេប្រាប់អីតាថាបិទភ្នែកទៅក៏មើលមុខគេទៀតហើយមិនជើងឯងទៀតទេចាប់ពីពេលនេះទៅបើណេះវិញមិនធំបានទៅវិញពួកវាចាប់ផ្ដើមជេរគ្នាពេញតែនឹងឯងហើយវាយគ្នាជេខ្ចុងវាអនុឲ្យដកដៃទេហើយទៅពេលគ្រូមកចាប់គេក៏គេប្រាប់ដែរថាកុំចាប់គេលែងគេទៅគេបដៅអានឹងម្ដងហើយមើលលទ្ធផលដែលជេខ្ចុងធ្វើនេះទប់អញ្ចង់ជាប់ផងតែដៃមួយខាងទៀតក៏គេទប់ស្មាគេប្រហែលជាឈឺខ្លាំងហើយជាចុងក្រោយបានសម្រេចដោយសារតែទៅវាយគេមុនបកចំនួនចឹងហើយព័ត៌មានក្តៅក្តៅគេដកជេខ្ចុងចេញពីការប្រកួតល្អមើលមែនតើហើយបើជេខ្ចុងត្រូវដកពី MFC ហើយមានន័យថាជូមាននឹងឯងជាអ្នកឡើងកាន់ចំនួនហ្នឹងព័ត៌មានដែលគេចាញ់ចុងក្រោយបំផុតជេខ្ចុងត្រូវចាត់សម្រាកក្នុងការវះកាត់ហ្នឹងរយៈពេល90ថ្ងៃបើទឹកមុខវិញយើងបាច់និយាយណាថាទឹកមុខអបងនឹងមិនគិតមើលទៅកាត់មកមើលដលងវិញគេបានឃើញព័ត៌មានដែលជេខ្ចុងត្រូវសម្រាក90ថ្ងៃហ្នឹងគេមួម៉ៅដែរហ្នឹងចេញព័ត៌មានមកដូចជាបងជេខ្ចុងគេហ្នឹងចាញ់ការប្រកួតនឹងអញ្ចឹងគេដើរគិតថាព័ត៌មាននឹងឈួតអីទេចេះតែសាយសាយឲ្យបានរួចពីដៃផឹកឡើងពេលដែលគេដើរមកកន្លែងវឹកហាត់ហ្នឹងគេបើកទ្វារចូលមើលឃើញថាសល់តែបង3នាក់ហ្នឹងទេគេភ្ញាក់ដែរហ្នឹងសួរតែបាត់មនុស្សទៅណាអីបងគេអត់តន់មកអស់ហើយបងនេះក៏ឆ្លើយវិញថាប្រហែលជាអញ្ចឹងរហូតហើយមិនមែនគេទៅណាអស់ទេព្រោះតែពួកគេបានបដូរទៅក្លឹបហាត់ប្រាណផល Back to Min ហ្នឹងសូម្បីតែកីឡាករដែលវឹកហាត់នៅកន្លែងពួកយើងច្រើនឆ្នាំក៏គេទៅដែរប្រហែលជាទប់អារម្មណ៍មួយជេខ្ចុងកើតហើយមកទៅហើយណាមួយគេនិយាយថាគេធំបានទេមើលជេខ្ចុងចាញ់នៅធំបំផុតហ្នឹងគឺជេខ្ចុងត្រូវបានគេដកសិទ្ធពី MFC ហ្នឹងអញ្ចឹងហើយប្រហែលជាពួកគេគិតថាគ្មានអីហ៊ានពីជេខ្ចុងទៀតទេក៏ចាក់ចេញទៅតែបងនេះឮដល់ត្រឹមហ្នឹងគេធំបានទេពួកអាហ្នឹងសិតតែក្បត់ទាំងអស់ក៏និយាយអញ្ចឹងហើយគាត់ក៏បន្តនិយាយថាប្រហែលជាពួកអាហ្នឹងឯងមកទៅបានជាជេខ្ចុងចាញ់តែបងប៉សក់លឿនហ្នឹងក៏បានប្រាប់ថាកុំឲ្យមាត់ច្រើនពេកតើវឹកហាត់តមនុស្សទាំងអស់ហ្នឹងសិតតែមិនស្មោះត្រង់កាន់មកដល់យប់ឡើងពេលដែលដលងគេចេញពីវឹកហាត់ហ្នឹងក៏មានអាបងមួយមកហៅដលងយើងបានស្គាល់ហើយនៅភាពមោណដែលពេលដែលជេខ្ចុងជាមួយនឹងអាបងនឹងឆ្លោះគ្នាហើយគ្រូហៅទៅស្ដីឲ្យអាបងហ្នឹងគ្រាន់តែជួបដលងភ្លាមពវល់ដលងទៅកន្លែងញ៉ាំអីភ្លាមភ្លាមហ្មងដលងគេចង់សួរថាហេតុអីបានជាបងនឹងចេញពីក្រុមតែថាសួរមិនតាន់បានអីផងអាបងនឹងក៏អបមកកន្លែងញ៉ាំញ៉ាំផឹកផឹកចូលមកដល់ភ្លាមហាក់បីដូចជាភ្ញាក់ផ្អើលដលងគេនឹកស្មានថាពួកបងនឹងមកជុំគ្នាអញ្ចឹងទេថាបងនេះក៏សួរចេញមកហើយថាហាមិននៅតែធីមប្លែកនឹងទៀតមែននៅតែធីមមួយជ័យខ្សងនឹងទៀតដលងក៏ឆ្លើយថាបានសម័យខ្លួននេះឆ្លើយចេះអាបងនេះស្រាប់តែចាប់ស្មាក្រងភ្លាមថាតិចទៀតដឹងតែគេជាសមាជិកថ្មីនៅក្រុមផលពួកយើងឯងដលងនេះលឺអញ្ចឹងណាគេឆ្លាតណាគេដឹងថាបងនឹងនាំគេមកដើម្បីអីឯងគេថាព្រោះទៅរឿងហ្នឹងមែនបាននាំគេមកហ្នឹងគេឆ្លើយឡើងស្រួលថាវាកូនមុននឹងក្រោយទេវាដូចតែគ្នាហ្នឹងឯងគួរតែពិចារណាសាកមើលទៅគ្រប់យ៉ាងនៅទីនោះគឺសុទ្ធតែល្អទាំងអស់ហើយប្រហែលជាឱកាសផលឯងដែរណាដែលសាងគេឈ្មោះល្អល្អណាដលងបងពីរនាក់នេះក៏បន្ថែមតាក់តងមួយជេខ្ចុងទៀតហើយថាមិនបានដលងនឹងទ្រាំជាមួយនឹងមនុស្សដែលបញ្ចេញកំហឹងដូចជាជេខ្ចុងនឹងអញ្ចឹងហើយរឿងមួយទៀតហ្នឹងគេចាញ់ការប្រកួតហ្នឹងឯងហើយគ្មានអីដែលយើងត្រូវរៀនពីគេទៀតទេជាពិសេសគេត្រូវរបួសទៀតដលងគេលឺប៉ុណ្នេះគេអស់ការធ្មត់ហើយគេមិនត្រូវនិយាយទៀតទេគេរត់ទៅមុនហើយតែស្រាប់តែពេលហ្នឹងគេលឺអីម្យ៉ាងពួកហ្នឹងវាសួរគ្នាហ្នឹងណាថាមិនបានមួយនោះរលុយបានច្រើនម៉េះយើងលឺថាការប្រកួតហ្នឹងវារលុយបានច្រើនណាអាហ្នឹងគឺជារឿងធម្មតាទេព្រោះតែអ្នកលួចដូរថ្នាំហ្នឹងវារលុយបានច្រើនជាងហីដល់អញ្ចឹងហើយអាមាត់ចាំមាត់ព្រៀបហ្នឹងវាចេះតែបែកធ្លាយដល់ថ្នាក់វិញនិយាយចេញមកឲ្យ ដលងលឺវាថាមេផពួកវានឹងចាក់ខាងជូមីននឹងច្រើនខ្លាំងណាស់ហើយវាចង់ចាក់ខាងជេខ្យងនឹងបញ្ចប់វិស័យនឹងត្រឹមហ្នឹងឯងនៅប្រកាសវិជានឹងយើងលើថាមេផយើងបានលួចដូរ spray បាញ់បំបត្តិការឈឺចាប់ផជេខ្យងហ្នឹងឬមកដល់ត្រឹមនេះភ្លាមដលងគេនឹកឃើញទៅដល់គឹមណានភ្លាមអាពេលដែលគឹមណានយក spray ទៅបាញ់ហ៎ហាមួយនោះវាមកអុកលុកដោយគ្មានហេតុផលទៀតត្រូវហើយវាគ្មានអីដែលពួកហ្នឹងវាមកដល់អត់ប្រយោជន៍នោះទេវាប្រកាសជាមានហេតុផលដូច្នេះបងជេខ្យងត្រូវតែចាញ់មែនមានអីនិយាយច្រើនព្រោះគេតូចប៉ុណ្ណាតែនឹកឃើញអញ្ចឹងហើយក្តៅលកជាងើគេសឡុតសួរពីអ្នកហ្នឹងហ្មងថាអាហ្នឹងគឺជារឿងពិតហើយប្រាប់គេមកថាជារឿងពិតមែនហើយអញនិយាយអីច្រើនទៀតទេសួរអញ្ចឹងហើយក៏វាយគេយកហ្មងហើយវាយសួរឆ្លើយគេថាអាហ្នឹងគឺជារឿងពិតមែនឆ្លើយមកបានឆ្លើយហើយក៏យកមកប្រាប់ជេខ្យងនៅនេះហេគេដឹងការពិតហើយនេះឡងក៏គេត្រូវលបួដែរតែមើលទៅមិនខ្លាំងខ្លាទេគេបានមកប្រាប់ជេខ្យងនៅនឹងខ្ញុំដឹងថាបងជេខ្យងហ្នឹងមិនប្រកាសថាជឿទេប៉ុន្តែខ្ញុំច្បាស់ណាស់ថាពេលហ្នឹងខ្ញុំបានពិនិត្យជាមួយនឹងបងគឹមដានហើយប្រាយបាញ់បាត់ការឈឺចាំហ្នឹងគាត់បានពិនិត្យជាមួយនឹងលោកគ្រូប៉ែគឹមដានហើយរបស់អីផ្សេងទៀតហ្នឹងឲ្យតែតាក់តងជាមួយបងជេខ្យងឯងប្រើគឺលោកគ្រូប៉ែគឹមដានគាត់ពិនិត្យទាំងអស់អត់មានសល់ទេគាត់ខំខ្លាំងណាស់គាត់ខំពិនិត្យមើលខ្លាចថាមានខ្វះខាតអីមួយឬមួយក៏មានបញ្ហាលើអីមួយហើយវាមិនសមហេតុផលទេដែលគាត់ធ្វើទាំងអស់ហ្នឹងណេះបានលើអញ្ចឹងហើយស្ងាត់មិនដឹងថាគិតថាខ្លួនឯងខុសអត់ទេស្ងាត់តែយើងក៏បានឃើញចើមគេជ្រួញដែរណាសើច្បងក៏បាននិយាយមកថាគាត់បានប្រាប់រឿងហ្នឹងទៅខាង MSC រួចហើយក៏ខាងប៉ូលីសដូចគ្នាវាយើងពិបាកបន្តិចក្នុងការស៊ើបអង្កេតព្រោះតែបន្ទប់ផលយើងហ្នឹងអត់មានកាមេរ៉ាទេតែយ៉ាងណាក៏ដោយក៏យើងនៅតែច្បាស់ដែរថាមែនលោកគ្រូពេទ្យគឹមដានជាអ្នកធ្វើឡើយជេខ្យងអាឯលើកនេះដូចជាហួសហេតុពេកហើយទៅកាន់លោកគ្រូពេទ្យគឹមដានណាឯងខឹងគាត់យ៉ាងខ្លាំងទាំងដែលឯងអត់ដឹងថាហ្នឹងគឺជាការពិតអត់ផងណែលឺអញ្ចឹងហើយសគ្រូថ្មិញខ្លាំងណាក៏ស្រែកមកកាន់លោកគ្រូថាហើយលើចោយគេធ្វើម៉េចហើយបើនៅចំណុចហ្នឹងចោយគេធ្វើម៉េចគ្រូក៏តបទៅវិញយ៉ាងខ្លាំងដែរក៏ស្រែកថាម៉េចហែងហ្នឹងអត់មានអារម្មណ៍អីសោះហែងអត់មានអារម្មណ៍អីចំពោះមនុស្សដែលមើលថែហែងទេតែហែងហ្នឹងខ្លាចជាមនុស្សអត់បេះដូងតាំងពីពេលណាមកជេខ្យងនេះលឺអញ្ចឹងហើយក៏អឺអើតាមហ្នឹងទៀតចាក់បដ ாய் តាមបដ ாய் គេស្រែកទៅវិញថាត្រូវអីគិតតែគេជាមនុស្សឈួតត្រូវអត់ឥឡូវហ្នឹងគិតអញ្ចឹងត្រូវអត់គ្រូលឺអញ្ចឹងហើយទប់លែងជាប់ហើយមកកំភ្លៀងទៅកាន់ជេខ្យងដល់និយាយថាឈួតនេះហើយក៏ឯងនឹងធ្វើចរិតក្មេងបែបហ្នឹងទៀតហើយដឹងទេថាឥឡូវហ្នឹងមិនមែនមានតែហែងទេដែលបាក់ចិត្តណាពួកយើងក៏ពិបាកចិត្តដែរគ្រូនឹងប៉ិនទៀតវាយគេហើយយំខ្លួនឯងជេខ្យងគេរឿងឈឺមុខនឹងដែរហ្នឹងណាតែយ៉ាងណាក៏គេនៅតែសួរអញ្ចឹងហើយឥឡូវហ្នឹងគេមិនដាននៅណាគ្រូមុននឹងឆ្លើយហ្នឹងក៏រៀងតាក់ទៅដែរលើកវ៉ែនតាមកនិយាយតាមធម្មតាតែយើងដឹងទេថាគាត់មិនចេះតែអីដែលគាត់និយាយហ្នឹងប្រហែលជាប៉ះពាល់ដល់ជេខ្យងមើលទៅហាក់បីដូចជាស្លុតណាយើងមកមើលផ្ទះផលជេខ្យងសិនមកគេមិនដានគេមករៀបចំកៅអៅហើយគេថែមនឹងគិតទៀតថាល្អណាដោយសារតែមួយរយៈហ្នឹងគេមិនបានទិញអីផងអញ្ចឹងហើយបានគេអត់ច្រើនទេតែគេមិនដានក៏កលេទៅឃើញរបស់ដែលធំជាងគេហ្នឹងប្រកាសជាទូផលលោកយាយហើយគេដើរទៅចិត្តទូលោកយាយហ្នឹងស្ទាបទូហ្នឹងមកស្ទូហើយក៏នឹកឃើញដល់លោកយាយពេលដែលគឹមដានកំពុងតែយំហ្នឹងលោកយាយមិនសុំគឹមដានពីរឿងមួយហើយគាត់ក៏សួរគឹមដានដែរគាត់និយាយប្រាប់គឹមដានថាឆ្នេរសមុទ្រពិតជាស្រស់ស្អាតណាស់កាលពីគាត់នៅក្មេងគាត់រស់នៅទីនោះឯងគាត់បានរស់នៅទីនោះរហូតដល់គាត់អាយុ10ឆ្នាំមិនគាត់ចាក់ចេញពីទីនោះហើយគាត់មិនអាចដឹងទៅថាពេលដែលចាក់ចេញហើយគាត់មិនដែលមានពេលទៅនោះវិញទេដោយសារតែជីវិតរបស់គាត់រវល់ច្រើនហើយឥឡូវគាត់ចង់ដឹងណាថាឆ្នេរសមុទ្រនៅពេលបច្ចុប្បន្នហ្នឹងវាស្រស់ស្អាតរបៀបម៉េចទៅដូច្នេះហើយបាទឥឡូវហ្នឹងគាត់សួរទៅកាន់គឹមដានថាអាចទៅទីនោះមួយគាត់បានអត់គាត់ចង់ទៅមើលជាមួយមនុស្សដែលគាត់ចង់យកទៅហើយក៏ដូចជាទៅមើលជាលើកចុងក្រោយផងដែរហើយប៉ុណ្្នឹងហើយគាត់នៅសុំទោសគឹមដានទៀតថាគាត់ចេះតែស្នើសុំគឹមដានមករហូតគឹមដានក៏ឆ្លើយជាមួយលោកយាយទៅថាវាអត់អីទេចាំយើងទៅសមុទ្រជាមួយគ្នាលោកយាយនឹកគិតទៅដល់លោកយាយហើយគឹមដានក៏សម្រេចចិត្តមួយថាគេបោះចោលទូហ្នឹងហើយគេអត់ត្រូវការទៀតទេចាប់ដើមមកប្រមូលវ៉ាន់ទៀតហើយសភៅដែលគេមានសិតតែមើលថែមនុស្សចាស់ទាំងអស់ហើយមួយទៀតហ្នឹងគឺសបុតលាឈប់ផោះគេរៀបនឹងចេញទៅហើយក៏នឹកឃើញដល់ជេខ្យងទៀតពេលដែលបើកទ្វារចេញពីបន្ទប់រៀបនឹងចាចេញហ្នឹងគេឃើញទស្សនភាពទាំងអស់គេក៏នឹកឃើញពេលវេលាទៅនៅជាមួយជេខ្យងហ្នឹងណាទោះបីជាវាមិនស្រួលយ៉ាងណាក៏ដោយតែគេក៏ចាត់ទុកថាពេលវេលាហ្នឹងគឺជាពេលវេលាដែលល្អដែរវាពិបាកអាសម្រាប់គេដែលនិយាយពាក្យលាហើយគេមិនណាន់ក៏នឹកឃើញពេលវេលាដែលជេខ្យងនិយាយឲ្យគេចាក់ចេញទៅហ្នឹងគេថាគេមិនត្រូវការទេអាពេលហ្នឹងគេទៅប្រកួតនៅបរទេសហើយមានអាពេលដែលគប់កដោផលគឹមដានឲ្យគេហ្នឹងទៅអញ្ចាំងទៀតហើយនៅឈឺចាំបំផុតហ្នឹងគេនិយាយថាជូមានហ្នឹងឲ្យលុយគឹមដានហ្នឹងប្រហែលនឹងដើរចេញទៅហ្នឹងក៏និយាយថាឆាប់ចេញពីមុខយើងឲ្យឆ្ងាយទៅកុំឲ្យយើងជួបមុខទៀតហើយរឿងមួយទៀតគេត្រូវទទួលខុសត្រូវទៅលើការប្រកួតចុងក្រោយផលជេខ្យងហ្នឹងគិតទៅរឿងទាំងអស់ហ្នឹងហើយគេគិតថាអាហ្នឹងហើយគឺជារឿងត្រឹមត្រូវបើសិនជាពួកគេចាក់ចេញដល់មកជួបមុខគ្នាតែក៏គិតវិញថាខ្លួនឯងជាអ្នកធ្វើការឲ្យគេបើចាក់ចេញដល់និយាយពាក្យលាវាមិនសមក៏ទៅសេសម្បត្តិទុកឲ្យជេខ្យងមួយទៅគឹមដានគេទៅសេអីអានមានអត់ទាន់ដឹងទេតែគ្រាន់តែទៅសេឲ្យដាក់លើ តុងហ្នឹងហើយគេក៏ដើរចាក់ចេញពីផ្ទះហ្នឹងទៅគឹមដានផ admin ពិតជាកំសត់មែនមកមើលកន្លែងដែលជេខ្ចុងសួរគ្រូគេថាគឹមដានទៅណាឥឡូវហ្នឹងគេកំពុងតែធ្វើអីគ្រូក៏បានឆ្លើយជាមួយជេខ្ចុងទៅទាំងមានអារម្មណ៍ថាអត់ល្អគាត់ថាពេលដែលជេខ្ចុងកំពុងតែទទួលការវះកាត់ហ្នឹងលោកគ្រូពេទ្យគឹមដានបានតាក់សបុតលាឈប់ហើយលេះគេដល់ពេលភ្ញាក់ឯណាលោកគ្រូក៏បានរៀបរាប់តទៀតគាត់ថាពេលហ្នឹងគាត់បានសុំបរគ្រូពេទ្យគឹមដានឯថាឲ្យនៅជាមួយគាត់បន្តទៅថាកំតាន់អាចទៅណាប៉ុន្តែគាត់បានសម្រេចចិត្តហើយគាត់ក៏អាចបញ្ឈប់អីបានដែរមកដល់ត្រង់នេះដឹងគេសួរគ្រូគេថាម៉េចគេសួរថាហេតុអីគ្រូពងតែបាក់ចិត្តផងដល់ពេលលឺអញ្ចឹងកាន់តែមួម៉ៅទៀតហើយថាម៉េចសួរតែហេតុអីហ្នឹងមានន័យថាម៉េចអាសំណួរហ្នឹងមិនក៏និយាយមកចេញកើតចាចាំឯងថាខ្លួនឯងបាននិយាយអីនៅពេលដែលចប់ការប្រកួតនឹងជាមួយលោកគ្រូពេទ្យគឹមដានគេគ្រប់គ្នាសិតតែលឺទាំងអស់ណាហើយតែលោកគ្រូពេទ្យគឹមដានគាត់ល្អពេលដែលគាត់រៀបចេញទៅនឹងគាត់បានរៀបចំឯកសារទុកយ៉ាងល្អកុំគួរចាក់ចេញតទៅសោះគាត់ជាមនុស្សល្អហើយថែមទាំងមានជំនាញទៀតហើយយ៉ាងណាក៏ដោយយើងត្រូវរកគ្រូពេទ្យសម្រាប់ឯងថ្មីទៀតហើយណាចេះខ្ញុំព្រោះថាស្ថានភាពផងឯងត្រូវការគ្រូពេទ្យណែគេលឺមកដល់ត្រឹមហ្នឹងជ្រួញចើមអីមិនដឹងគិតអីនេះឈឺចាប់មែនគេក៏នឹកឃើញនៅពេលដែលយប់មុនការប្រកួតហ្នឹងទង្វើគឹមដានធ្វើចំពោះគេពេលហ្នឹងប្លែកខ្លាំងណាពេលដែលគេចប់រួចអស់គឹមដានតែងតែដេកនៅនឹងហើយតែថ្ងៃហ្នឹងអត់អញ្ចឹងទេគឹមដានក៏និយាយថា OK បើរួចហើយគេចាក់ចេញអញ្ចឹងហើយគេក៏បានចាក់ចេញពីពេលហ្នឹងទៅឃើញទង្វើផលគឹមដានហ្នឹងអាពេលយប់ហ្នឹងគេក៏ឆ្ងល់ដែរដល់ថ្ងៃដែលជេខ្ញុំគេចេញពីពេទ្យគេក៏នៅតែគិតពីរឿងហ្នឹងអញ្ចឹងគេគិតថាមិនចម្លែកទេអាយប់មុនការប្រកួតហ្នឹងគឹមដានប្លែកប្រហែលជាគិតរួចហើយថានឹងចាក់ចេញមានសុំសរសើរណាស់មិនឃើញពីកំហុសខ្លួនឯងទៅតែសោះដល់ពេលនេះហើយនឹងនិយាយចេញមកកើតទៀតគេនិយាយថាកុំធ្វើឲ្យគេសើចឲ្យសោះអាណាគេអនុញ្ញាតឲ្យឈប់និយាយអញ្ចឹងហើយក៏ឡើងមកដល់លើតែអីដែលគេភ្ញាក់ផ្អើលហ្នឹងគឺទូផុសគឹមដានទូហ្នឹងគេដាក់ថាយកទៅបោះចោលគេលែងត្រូវការទៀតហើយអានេះខឹងប្រោយគេនិយាយចេញមកហ្មងថាកំពុងតែធ្វើស្អីហ្នឹងអារម្មណ៍គេអត់ស្រួលទេគេបើកទ្វារឡើងខ្លាំងហើយក៏ស្រែកហៅគឹមដាននៅក្នុងផ្ទះអត់ឃើញបើកទ្វារបន្ទប់គឹមដានអត់ឃើញអីទាំងអស់ពេលបើកនឹងក៏ស្រែកសួរគេទៀតថាណាគេជាអ្នកអនុញ្ញាតតែអត់មានឃើញគឹមដានទេក៏កលេទៅឃើញសបុតគឹមដានទុកនៅលើតុហើយគេក៏លើកវាមកអានទៅអ្នកទាំងអស់គ្នាមើលរូបភាព admin នឹងអានសបុតសួស្តីលោកជខ្ញុំដឹងថាខ្ញុំមិនអាចសុំទោសអ្នកឲ្យគ្រប់គ្រាន់បានទេហើយខ្ញុំក៏ដឹងថាគួរសមបំផុតគឺទៅជួបអ្នកហើយនិយាយលាដោយផ្ទាល់តែខ្ញុំក៏ដឹងដែរថានោះមិនមែនជាអ្វីដែលអ្នកចង់បានឡើយដូច្នេះហើយបានជាខ្ញុំទៅសេសបុតទុកឲ្យអ្នកសុំទោសចំពោះកំហុសរបស់ខ្ញុំដែលបានបំផ្លាញការប្រកួតរបស់លោកថ្ងៃនេះខ្ញុំលាលែងចេញពីតំណែងអ្នកព្យាបាលផលលោកហើយក៏កំពុងតែចាក់ចេញពីផ្ទះរបស់លោកដូចគ្នាហើយខ្ញុំសូមអរគុណលោកណាស់ដែលបានជួយខ្ញុំកន្លងមកខ្ញុំក៏រៀបចំឯកសារផលលោកហើយអស់ដែរចំពោះកំណត់ត្រាជំងឺផលលោកអីហ្នឹងអញ្ចឹងហើយក៏ស្រួលសម្រាប់អ្នកចូលធ្វើការជំនួសខ្ញុំផងដែរហើយកុំបារម្ភអីរាល់ចុងខែខ្ញុំប្រកាសជាផ្ញើលុយសងបំណុលទៅកាន់លោកវិញហើយនឹងថ្លៃមន្ទីរពេទ្យផលលោកយាយផងខ្ញុំដែលលោកបានរ៉ាប់រងកន្លងមកខ្ញុំនឹងធ្វើគ្រប់យ៉ាងដើម្បីសងបំណុលលោកអញ្ចឹងហើយកុំបារម្ភពីរឿងហ្នឹងអីសង្ឃឹមថាលោកនឹងរកអ្នកព្យាបាលរាងកាយដែលមានសមត្ថភាពជាងខ្ញុំហើយខ្ញុំសង្ឃឹមថាស្មាផលលោកនឹងជាឆាប់ៗហ្នឹងខ្ញុំសូមទោសចំពោះបញ្ហាទាំងអស់ដែលខ្ញុំបង្កឡើងគឹមដានណានឹងមិនមែនជាកំហុសផលគឹមដានណាជេខ្ញុំមិនដឹងគិតអីទេគេមកអង្គុយលើពោកហើយឃើញកៅអៅដែលជេខ្ញុំបានឲ្យទៅកាន់គឹមដានណោះគេក៏បានចាប់កាន់កៅអៅនឹងឡើងមកដល់នឹកឃើញពេលដែលគឹមដានបានកៅអៅនឹងពីគេហ៎គឹមដានក៏សួរគេសួរថាមកអីទេមែនបើគេពាក់កៅអៅនឹងនឹកឃើញពីរឿងនឹងហើយប្រហែលជាប៉ះពាល់អារម្មណ៍ខ្លាំងអីបានបោះកៅអៅនឹងចេញឆ្ងាយចឹងពេលនេះគេមានអារម្មណ៍អត់ល្អទេគេក៏និយាយឡើងមកថាគេគ្មានអារម្មណ៍ល្អទេហ្នឹងហើយអារម្មណ៍បែបហ្នឹងគឺត្រឹមត្រូវអីតិចទៀតទៅបគេមកជាមួយអីតែចាំរដូវកាលទី2ណា admin ក៏មានសម្រាប់អីដែរត្រូវចេញគឺចេញរដូវកាលទី2អីដូច្នេះអ្នកទាំងអស់គ្នាកុំភ័យអីក្នុងវីដេអូនេះខ្ញុំក៏សូមអរគុណទៅដល់បងទាំង5នាក់ដែរដែលជួយ support ខ្ញុំមានបងខេម៉ាបងមុំបងបាលីហើយបងសុភាក៏និយាយថាចូលចិត្តការសម្រាយផងខ្ញុំហើយសូមឲ្យខ្ញុំចេញភាគលឿនលឿនហើយឆាប់ជាថ្មិញទៀតអរគុណខ្លាំងណាស់ឆាប់ជាថ្មិញនឹងហើយតែឥឡូវនឹងហៀសបោមកអត់ឈប់ប្រោយហើយខ្ញុំនឹងខំប្រឹងចេញរឿងឲ្យបានលឿនហើយចំពោះបងរក្សាខ្ញុំពិតជាអរគុណខ្លាំងមែនតើប្រហែលជាស្គាល់ admin យូរហើយមកទៅបានដឹងថា admin ចូលចិត្តលេខ17អញ្ចឹងហើយខ្ញុំអរគុណខ្លាំងណាស់ហើយក៏សប្បាយចិត្តខ្លាំងណាស់ហើយខ្ញុំសូមអ្នកទាំងអស់គ្នានៅចាំទស្សនាខ្ញុំរហូតដល់ខ្ញុំឈប់សម្រាយរឿងជាចុងក្រោយសូមអធ្យាស្រ័យឲ្យ admin មានអារម្មណ៍ថាសំឡេងនៅក្នុងភាគនេះប្លែកទៅដោយសារ admin បើកដកអង្ហើមមកចង់រួចទេនិយាយខុសក៏ច្រើនតាមនឹងដែរអធ្យាស្រ័យឲ្យ admin ណា admin នាងឆ្ងល់ដែរដោយសារ admin មិនមែនជាមនុស្សដែលយកជំងឺតាមខ្លួនទេតាំងពីដើមមករឹងមាំណាស់មិនដែលឈឺចឹងទេប្រហែលជាមកពីអាកាសធាតុហើយមើលទៅអញ្ចឹងហើយសង្ឃឹមទាំងអស់គ្នានឹងថែរក្សាសុខភាពឲ្យបានល្អកុំឈឺដូច admin ណាបាយបាយ។